បាទជំរាបសួរពុកម៉ែបងប្អូន25ខែក្រុងបាទថ្ងៃនេះខ្ញុំបាទអរគុណដល់បងប្រុសបាទយកចាក់សាបាទ SNN Store គឺបងភាក់បាទថ្ងៃនេះគឺគាត់អញ្ជើញចូលរួមពិធីសម្ពោធសានៅទឹកដីប៉ោយប៉ែតបាទនៅក្រុងប៉ោយប៉ែតហ្មងពុកម៉ែបងប្អូនណាគាត់មានសាច្រើនណាជិត40ដុំហើយដោយការគ្រប់គ្រងក៏គាត់អញ្ជើញបងបងជីចកបាទការទូជីចកបាទជាអ្នកអធិប្បាយដើម្បីបាទដល់ល្បីនៅសុខស្មានៅបងអាចារ្យធំនិងបងបងដែលគាត់ជាដៃគូសហការរបស់បងភ័ក្របាទហើយអរគុណមែនតើសម្រាប់ការអញ្ជើញបាទជាបានបាទនៅក្រុមការងារខាងជាងសម្រាប់ថ្ងៃនេះបាទមកដល់ទីតាំងសានៅទឹកដីក្រុងប៉ោយប៉ែតបាទហើយអរគុណសម្រាប់ការគាំទ្ររបស់ពុកម៉ែបងប្អូនហើយនៅប៉ោយប៉ែតបានជួយគាំទ្រមែនទែនសម្រាប់ការកម្មវិធីបានសម្ពោធសាហើយគាត់បានចែកអាងបាទមានការចែកអាងដល់បងជីចកបាទពូជីចកនឹងហៅបងជីចកចកបាទហើយមានកម្មវិធីសុខស្រួលបាននៅក្នុងពួកអូននេះដែរបាទហើយសង្ឃឹមពុកម៉ែបងប្អូនដែលគាត់តែងតែគាំទ្រនៅបាទអ្នកទឹកដីប៉ោយប៉ែតពុកម៉ែបងប្អូនបានគាំទ្រនៅសាSFN Store បាទរបស់បងភាក់មានច្រើនណាស់បាទគាត់មានតាមពីផ្សារហងបាទទាំងសុំជាហងគឺគាត់បានច្រើនណាស់បាទហើយក្នុងនោះមានបងណុកៗដែរបាទមានបងណុកៗដែរគាត់ចូលរួមក្រុមគាត់បាទហើយសប្បាយមែនតើនៅក្នុងកម្មវិធីនេះបាទមានការជៀងរាន់ហើយការចែកកាដូបាទអញ្ចឹងបងបងដែរគាត់បានតាមណាចូលទស្សនាហើយកុំភ្លេចជួយ Like Share បាទហើយអរគុណម្ចាស់កម្មវិធីម្ដងទៀតគឺបងភ័ក្របាទអញ្ចឹងតោះពីបញ្ចប់ចំនួនហើយគឺខ្ញុំមកមានកំណងបាទប្រមាណជ័យវរម័នមេតប្រមាណជ័យវរម័នជើងនោះក៏បានកដោទៅឲ្យបងអាចារ្យធំបានទុកបានជួយផ្សព្វផ្សាយនៅអរិយធម៌បព្វធម៌និងបាទស្នាដៃជើងសម្រាប់សម័យនេះបាទជាស្នាដៃរបស់កូនខ្មែរយើងផ្លឹមផ្សព្វផ្សាយនៅរូបបាទរូបសំណាក់របស់មេតបនឹងស្ដេចបាទប្រមាណជ័យវរម័នខ្មែរយើងឲ្យបានពិភពលោកផ្សព្វផ្សាយបានដឹងបាទហើយនៅក្នុងបាទវីដេអូនេះគឺមានច្រើនណាស់គឺយើងប្រាប់ទុកភាពអត់អស់ឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងយើងចូលផ្សារ SNN Store របស់បងភ័ក្រម្ដងបងសុភ័ក្របាទគឺមានទាំងម្ហូបបាទមានទាំង burger មានមហាបង្អែមនិងការលក់បាទផ្សារគឺ40តូបនោះអញ្ចឹងបងប្អូនដែលគាត់ចង់បានតូបស្អាតស្អាតដែលគាត់រស់ស៊ីបាទនៅទឹកដីប៉ោយប៉ែតអាចAt ឬក៏ call ទៅលេខគាត់ផ្ទាល់បាទខ្ញុំបាទក៏សូមអរគុណសម្រាប់ការជួយ Like Share វីដេអូមួយនេះបាទ